ជំរាបសួរអរគុណសម្រាប់ការជួយមកកាន់ផ្ទះនាងខ្ញុំអាដាសូមជម្រាបសួរចា Hi guys how are you today អាដា welcome back ថ្ងៃនេះនាងខ្ញុំមាននៅគុយទាវឆាស្រូបទឹកត្រីឆ្ងាញ់ពិសេសមកជូនបងប្អូនណាចាគុយទាវឆាគឺជាមុខម្ហូបបែបខ្មែរដែលពេញនិយមហើយមានរសជាតិឆ្ងាញ់មាននៅវិធីធ្វើងាយស្រួលហើយលឿនរហ័សទៀតផងសម្រាប់ថ្ងៃនេះដែរនាងខ្ញុំក៏មាននៅវិធីចម្អិនគុយទាវឆាឲ្យមាននៅពណ៌ស្រស់ស្អាតជាមួយនឹងរសជាតិឆ្ងាញ់ដដែលណាបងប្អូនប្រសិនបើបងប្អូនទស្សនាវីដេអូជាមួយនាងខ្ញុំដល់ចប់នឹងបានឃើញនៅវិធីចម្អិនដ៏ពិសេសមួយនេះណាតែកុំភ្លេចជួយ like ជួយ share និងជួយ subscribe channel ឲ្យនាងខ្ញុំផងណាសម្រាប់គ្រឿងផ្សំគឺនាងខ្ញុំមានសាច់ជ្រូកបងប្អូនចាគឺចំនួន3ខាំហើយមាននៅគុយទាវចំនួនកន្លះគីឡូក្រាមសម្រាប់បន្លែវិញគឺនាងខ្ញុំមាននៅស្លឹកកញ្ឆាយចាគឺក្លិតឈ្ងុយមែនតើណាបងប្អូននៅពេលដែលយើងប្រើជាមួយនឹងគុយទាវឆាចាហើយក៏មានជាមួយនឹងស្ពៃក្តោបចាបន្ថែមជាមួយនឹងសណ្តែកបណ្ដុះណាបងប្អូនសម្រាប់គ្រឿងផ្សំផ្សេងទៀតនាងខ្ញុំមានដូចជាទឹកត្រីទឹកស៊ីអ៊ីវចាជាមួយនឹងប្រេងខ្យងអំបិលខ្នុរស្ករសជាមួយនឹងខ្ទឹមសខ្ទឹមក្រហមជាមួយនឹងម្ទេសណាបងប្អូនបន្ថែមភាពឈ្ងុយជាមួយនឹងសណ្តែកដីចាបន្ថែមពណ៌ដ៏ស្រស់ស្អាតជាមួយនឹងមើមយេនណាបងប្អូនចាហើយក៏មាននៅពងមាន់ចំនួន5គ្រាប់ផងដែរចាចុងក្រោយគឺមាននៅទឹកត្រីផ្អែមបងប្អូនដែលនាងខ្ញុំបានធ្វើរួចជាស្រេចចាបងប្អូនអាចទស្សនានៅវិធីធ្វើទឹកត្រីផ្អែមរបស់នាងខ្ញុំចាដែលបានចែករំលែកនៅវីដេអូមុននេះណាចាឥឡូវនេះគឺនាងខ្ញុំចាប់ផ្ដើមហាន់សាច់ជ្រូករបស់យើងហ្នឹងគឺជាចំណិតស្ដើងណាចាឲ្យប្រសិនបើបងប្អូនមិនពិសាសាច់ជ្រូកយើងអាចប្រើជាសាច់មាន់ក៏បានដូចគ្នាដែរចាឥឡូវនេះគឺនាងខ្ញុំបានត្រៀមសាច់រួចហើយខ្ញុំរៀបចំបន្លែវិញម្ដងចាស្ពៃក្តោបមានផ្ទុកនៅសារធាតុចិញ្ចឹមសម្បូរទៅដោយវីតាមីន C ជួយក្នុងការរំលាយអាហារអាចជួយរក្សាបេះដូងរបស់យើងឲ្យមានសុខភាពល្អនិងអាចជួយរក្សាការរលាកចាអាចបន្ថយសម្ពាធឈាមអាចជួយកាត់បន្ថយនៅកម្រិតកូលេស្តេរ៉ុលចាស្ពៃក្តោបគឺជាប្រភពដ៏ល្អនៃវីតាមីន K ទៀតផងសម្រាប់ស្លឹកគូឆាយវិញគឺជួយបំបត្តិអាការៈហើមពោះនិងចុកពោះចាកាលពីសម័យបុរាណណាមនុស្សជាច្រើនបានមានជំនឿថាម្ដាយដែលមានកូនតូចបំបៅដោះបងប្អូនទទួលទានស្លឹកគូឆាយដើម្បីជួយបន្ថែមជីវជាតិដល់ទឹកដោះដែលអាចផ្ដល់ថាមពលរឹងមាំដល់ទារកណាចាបន្តមកទៀតគឺចាប់ផ្ដើមរៀបចំគ្រឿងផ្សំគឺចិញ្ច្រាំខ្ទឹមសបងប្អូនចាជាមួយនឹងការហាន់ខ្ទឹមក្រហមចាបន្ថែមជាមួយនឹងម្ទេសចាជាមួយនឹងស្លឹកខ្ទឹមបងប្អូនសម្រាប់សណ្តែកដីវិញគឺយើងយកទំបុកឲ្យរាងម៉ត់បន្តិចណាបន្តមកគឺនាងខ្ញុំយកមើមយេនេះគឺទៅកិនឲ្យម៉ត់រួចហើយគឺយើងពូតយកតែទឹកទេណាបងប្អូនឥឡូវនេះខ្ញុំចាប់ផ្ដើមលាយទឹកគ្រឿងផ្សំមានទឹកត្រី1ស្លាបព្រាបាយទឹកស៊ីអ៊ីវ1ស្លាបព្រាបាយចាជាមួយនឹងប្រេងខ្យង1ស្លាបព្រាបាយអំបិលខ្នុរចាក៏1ស្លាបព្រាបាយដែរសម្រាប់ស្ករសគឺនេះខ្ញុំប្រើ1ស្លាបព្រាបាយកន្លះណាបងប្អូនចាដោយបន្ថែមទឹកស្អាតចំនួនកន្លះចានចង្កឹះបងប្អូនរួចហើយយើងកូរគ្រឿងផ្សំរបស់យើងនឹងឲ្យរលាយសព្វចូលគ្នាសិនណា ច
ចាបន្ទាប់ពីលាយគ្រឿងផ្សំទុកហើយគឺនាងខ្ញុំចាប់ផ្ដើមគោះពងមាន់របស់យើងហ្នឹងណាបងប្អូនចាដោយបន្ថែមអំបិលខ្នុរបន្តិចជាមួយនឹងស្ករសបន្តិចដែរចាដើម្បីឲ្យពងមាន់របស់យើងនឹងមានរសជាតិឆ្ងាញ់ណាចាបន្ទាប់ពីយើងគោះពងមាន់ហើយគឺយើងដាក់ខ្ទះដាក់ប្រេងឆាឲ្យក្តៅចារួចហើយគឺយើងចាក់ពងមាន់របស់យើងហ្នឹងគឺចូលចៀនទាំងអស់ណាបងប្អូនយើងចៀនពងមាន់ឆ្អិនហើយគឺយើងដួសទុកម្លាយសិនណាចាបន្ទាប់មកគឺដាក់ខ្ទះរបស់យើងហ្នឹងគឺថែមប្រេងឆាឲ្យក្តៅដាក់ខ្ទឹមសចូលឆាឲ្យឈ្ងុយសិនណាបន្ទាប់ពីខ្ទឹមរបស់យើងឆាឈ្ងុយហើយគឺយើងបន្ថែមជាមួយនឹងសាច់របស់យើងហ្នឹងចូលឆាជាមួយណាចាដោយបន្ថែមទឹកគ្រឿងផ្សំនេះគឺចំនួន2ស្លាបព្រាបាយចាទឹកគ្រឿងផ្សំដែលយើងបានលាយរួចអំបញ្ញមិញនេះណាចានៅពេលដែលសាច់យើងឆ្អិនហើយគឺយើងបន្ថែមជាមួយនឹងបន្លែស្ពៃក្តោបចូលឆាជាមួយសម្រាប់បន្លែស្ពៃក្តោបនេះយើងគ្រាន់តែឆាឲ្យទន់ហើយចូលជាតិនោះគឺបានហើយបងប្អូនចារួចហើយបន្ថែមស្លឹកខ្ទឹមគឺជាការស្រេចរួចហើយគឺយើងដួសឆារបស់យើងនេះទុកម្លាយសិនណាបងប្អូនបន្តមកទៀតគឺនាងខ្ញុំដាក់ខ្ទះដាក់ប្រេងឆាចាបន្ទាប់មកគឺនាងខ្ញុំដាក់ជាមួយនឹងខ្ទឹមក្រហមចូលឆាឲ្យឈ្ងុយចានៅពេលដែលខ្ទឹមក្រហមរបស់យើងឡើងឈ្ងុយហើយគឺនាងខ្ញុំបន្ថែមជាមួយនឹងទឹកគ្រឿងផ្សំដែលយើងបានលាយរួចជាស្រេចហ្នឹងចូលទាំងអស់ណាបងប្អូនបន្ទាប់ពីឆាឲ្យឡើងឈ្ងុយបន្តិចហើយទើបនាងខ្ញុំបន្ថែមជាមួយនឹងទឹកមើមយេនចូលជាមួយគ្នាឆាជាមួយគ្នាណាបងប្អូនសម្រាប់ទឹកគឺអាស្រ័យលើបរិមាណគុយទាវដែលបងប្អូនបានឆាអាចដាក់ចាស់ឬតិចណាបងប្អូនប៉ុន្តែមុននឹងដាក់គុយទាវចូលគឺយើងត្រូវបិទភ្លើងសិនណាដើម្បីកុំឲ្យគុយទាវរបស់យើងនឹងគឺឆាប់ទន់ពេកបិទភ្លើងហើយទើបយើងដាក់គុយទាវចូលណាចាត្រង់នេះគឺជាចំណុចសំខាន់ណាបងប្អូនយើងត្រូវច្របល់ឲ្យរហ័សដៃព្រោះគុយទាវនៅពេលដែលដាក់ចូលនឹងរីកលឿនចាដូច្នេះហើយយើងត្រូវច្របល់ឲ្យលឿនរហ័សមែនតើណាទើបធ្វើឲ្យសាច់គុយទាវរបស់យើងនឹងគឺសព្វល្អចានៅពេលដែលគុយទាវរបស់យើងចូលពណ៌សព្វល្អហើយទើបយើងបើកភ្លើងចង្ក្រានរបស់យើងត្រឹមតែពាក់កណ្ដាលសិនណាចារួចហើយបន្ថែមជាមួយនឹងស្លឹកគូឆាយចាបន្ថែមជាមួយនឹងសណ្តែកបណ្ដុះចាយើងធ្វើការឆាត្រឡប់ជាមួយនឹងបន្លែរបស់យើងនឹងឲ្យរាងទន់បន្តិចសិនណាទើបយើងបិទភ្លើងចង្ក្រានវិញសិនណាបងប្អូនទើបបន្ថែមសាច់ឆាចូលដើម្បីកុំឲ្យគុយទាវរបស់យើងនឹងស្ងួតពេកឬក៏អាចនឹងខ្លោចបានណាបងប្អូនចានៅពេលដែលយើងបន្ថែមសាច់ឆាចូលបងប្អូនគឺធ្វើឲ្យសាច់គុយទាវរបស់យើងនឹងគឺទន់ល្មមតែម្ដងណាចារួចរាល់ហើយគុយទាវឆាពិសេសរបស់នាងខ្ញុំថ្ងៃនេះណា
គ្រាន់តែឃើញក៏ចង់ញ៉ាំដែរចាមិនត្រឹមតែមានពណ៌ស្អាតទេសរសៃគុយទាវវិញគឺល្មមឆ្ងាញ់តែម្ដងជាពិសេសប៉ារបស់នាងខ្ញុំពេលដែលញ៉ាំគុយទាវឆាក៏ចូលចិត្តបន្ថែមស្លឹកគុយឆាយស្រស់ជាមួយនឹងសណ្តែកបណ្ដុះស្រស់បន្ថែមទៀតធ្វើឲ្យគុយទាវកាន់តែឆ្ងាញ់ពិសេសជាមួយនឹងពងមាន់ចៀនចាហើយរត់តែឈ្ងុយឆ្ងាញ់ជាមួយនឹងសណ្តែកដីបន្ថែមភាពហឹរជាមួយនឹងម្ទេសចាបន្ថែមក្លិនឈ្ងុយអំពីស្លឹកខ្ទឹមចាចុងក្រោយគឺបន្ថែមជាមួយនឹងទឹកត្រីដែលមានរសជាតិជូរប្រៃផ្អែមឆ្ងាញ់ពិសេសណាចាអញ្ជើញមកញ៉ាំជាមួយនឹងខ្ញុំទាំងអស់គ្នាណាប្រសិនបើបងប្អូនណាមានចម្ងល់អ្វីអាច comment នៅខាងក្រោមវីដេអូរបស់នាងខ្ញុំបានណាចាហើយប្រសិនបើពេញចិត្តជាមួយនឹងវីដេអូរបស់នាងខ្ញុំកុំភ្លេចណាជួយ like ជួយ share និងជួយ subscribe channel ឲ្យនាងខ្ញុំផងណាបងប្អូនណានឹងបានជួបជាមួយនឹងអាដាជួបជាមួយនឹងរបបអាហារនិងចំណេះដឹងផ្នែកសុខភាពទៀតផងជាចុងក្រោយនាងខ្ញុំក៏សូមអរគុណសម្រាប់ការចំណាយពេលវេលាដ៏មានតម្លៃក្នុងការទស្សនាវីដេអូរបស់នាងខ្ញុំណាជួបគ្នានៅវីដេអូក្រោយៗទៀតណាជម្រាបលាអរគុណ